មានកលៈទេសៈខ្លះក្នុងជីវិតនោះយើងនិយាយថាស្មុគហ្មងមានបញ្ហាពិបាកខ្លាំងតាមផ្លូវចិត្តរបស់យើងខ្ញុំក៏ថាពីមាន4 5ចំណុចជូនជាយោបល់ថាបើមានបញ្ហាខ្លាំងគុំនៅម្នាក់ឯងគុំគិតថាគ្មានណាជួយអញកើតទេអញស្មុគម្នាក់ឯងអានឹងអាចគ្រោះថ្នាក់អានឹងដូចថារឿងនឹងវាកាន់តែងំវាកាន់តែក្តៅតែអញ្ចឹងដាក់ចេញមកក្រៅរោអ្នកណាដែលយើងទុកចិត្តអាចរក្សារឿងសម្ងាត់ផ្លូវចិត្តរបស់យើងបានចែកម្លែកជួយឲ្យគាត់បានដឹងឮទៅកាលណាយើងនិយាយមកវារៀងធូរស្បើយខ្លះហើយដូចតនាងបដាចាបានរាយរាប់ប្រាប់រឿងដល់ព្រះអង្គរឿងកូនស្លាប់ប្តីស្លាប់ម៉ែឪស្លាប់ដល់និយាយចេញអស់ទៅព្រះអង្គទទួលដឹងលើទៅដូចថារៀងស្រាលហើយបានព្រះអង្គជួយមកថែមទៀតចឹងទៅគុំគិតថាគ្មានណាជួយអញបានទេចប់ហើយរឿងហ្នឹងតែកាលណាយើងចាក់សោហើយបោះសោចូលក្នុងទឹកអាហ្នឹងចប់ហើយជីវិតហ្នឹងមានបញ្ហាហើយប្រាប់ទៅគង់គេអាចផ្ដល់យោបល់បានខ្លះអាហ្នឹងចំណុចមួយចំណុចពីរហាត់ប្រានជារឿងសំខាន់កុំឲ្យនៅស្មុកតុកសិចស្តេអាហ្នឹងគ្រោះថ្នាក់ត្រូវតែដូរហើយព្រោះអ្នកដែលមានបញ្ហាហ្នឹងច្រើនតែស្តេអត់ចង់ធ្វើអីនៅចេញវិធីការចូលបន្ទប់ចាក់សោនៅនឹងបណ្ដោយហើយអាហ្នឹងគ្រោះថ្នាក់ហាត់ប្រានមួយថ្ងៃយ៉ាងតិចឲ្យបានកន្លះម៉ោងបើសម្រាប់ប្រសងគូមានប៉ុន្តែបានទៅរត់ទៅហត់អីគឺដើរមិនបាតឬក៏ដើរជាងក្រមនឹងសំខាន់ណាពីព្រោះចលនាផ្លូវកាយហ្នឹងវាធ្វើឲ្យយើងបញ្ចេញកាឡូរីខ្លះទៅវាធ្វើឲ្យយើងបាត់អាភាពស្មុគស្មាញនឹងខ្លះដែរមួយចំណុចទៀតបើឧទាហរណ៍ថាសម្ពាធការងារហ្នឹងវាច្រើនពេកចាំបាច់ត្រូវតែសុំពេលមានពេលសម្រាកខ្លះកាត់បន្ថយការទទួលខុសត្រូវហើយមានពេលសម្រាកកាយសម្រាកចិត្តនឹងឲ្យបានល្អសមរម្យដើម្បីដូចថាផ្សះផ្សាផ្សះផ្សាំចិត្តនឹងឡើងវិញសម្រាកពីការទទួលខុសត្រូវហើយរឿងមួយចំណុចសំខាន់នេះគឺរឿងគេងទោះជារឿងធំប៉ុណ្ណាក៏ដោយពិបាកប៉ុណ្ណាក៏ដោយត្រូវចាំបាច់រើពេលសម្រាកគេងនឹងឲ្យបានបើរឿងធំហើយគេងមិនបានទៀតអានឹងគ្រោះថ្នាក់រឿងនឹងកាន់តែធ្ងន់ធ្ងរទាំងរឿងធ្ងន់ធ្ងរទាំងផ្លូវចិត្តរបស់យើងពីព្រោះតើកាលណាយើងគេងអត់បានយើងហូបអត់ស្អាតបានហើយគូក្បាលយើងស្ទក់ស្ពឹកស្ពឹកហើយឆាប់ឆេវឆាវហៅផ្លូវចិត្តអត់ឃើញទេអានឹងសម្រាប់នឹងជារឿងសំខាន់មែនតែនហ្មងអញ្ចឹងរៀបចំចិត្តឲ្យស្ងប់ជួបរឿងអីជួបរឿងហ្នឹងថ្ងៃស្អែកខ្ញុំសុំសម្រាកបន្តិចសិនអាណារឿងណាហើយបិទបញ្ជីទុកសិនពេលនេះជាពេលដែលខ្ញុំត្រូវសម្រាកអាហ្នឹងមួយចំណុចមួយចំណុចរឿងហូបចុកអ្នកខ្លះពិបាកចិត្តពេកហូបវាមិនកើតហេលាហើយបើអស់កម្លាំងខួរក្បាលមានស្អីគិតចេញបើយើងវាអស់កម្លាំងហើយអាកម្លាំងកាយក៏គ្មានអាកម្លាំងខួរក្បាលត្រូវគិតនោះក៏អត់ទៀតនឹងស្ទេប៉ុន្តែអ្នកខ្លះទៀតវាទៅជារឿងគិតអីមិនចេញគិតតែពីកាយញាត់វាស្មុគស្មាញគិតអីមិនចេញស៊ីដេអាហ្នឹងក៏គ្រោះថ្នាក់ដែរអញ្ចឹងឲ្យវាមានតុល្យភាពឲ្យវាមាន balance ហូបទៀងពេលហូបអាហារបន្លែហើយនឹង
្រីសាច់អីហ្នឹងក៏ល្មមអញ្ចឹងទៅកុំឲ្យវាអត់ខ្លាំងពេកកុំឲ្យហូបច្រើនពេកក៏មានគ្រោះថ្នាក់ដែរនឹងមួយចំណុចទៀតខ្ញុំខ្មៅពីគិតថាបើមានពេលគួរតែអាចដើរកំសាន្តខ្លះក៏ល្អបើនៅក្នុងពុទ្ធសាសនាដូចតែភិក្ខុសង្ឃលោកកើតជំងឺអបសុកចង់សឹកអីចឹងឧបជានាំដើរទៅណេះទៅណោះឬក៏ព្រះសម្មាសម្ពុទ្ធព្រះអង្គធ្លាប់នាំនួនចូលក្នុងព្រៃអីចឹងទៅអញ្ចឹងវាហាក់ដូចជាថាយើងអត់ស្មុកតុកសិចនៅនឹងរឿងហ្នឹងឯងវាមានការផ្លាស់ប្ដូរអារម្មណ៍វាទៅក្រៅទៅឃើញអីនេះនោះអញ្ចឹងអាហ្នឹងជាការជួយឧបត្ថម្ភពីខាងក្រៅឯងអញ្ចឹងសំខាន់ដែរដែលយើងត្រូវផ្លាស់ប្ដូរកន្លែងផ្លាស់ប្ដូរបរិយាកាសខ្លះហើយបើឧទាហរណ៍ថាវាធ្ងន់ធ្ងរចាំបាច់ត្រូវតែពិគ្រោះជាមួយនឹងលោកគ្រូពេទ្យចិត្តសាស្ត្រដែលគាត់មានចំណេះដឹងផ្នែកចិត្តសាស្ត្រវារបៀបជួយហ្នឹងហើយនឹងគាត់មានឋានជួយព្យាបាលមួយចំណែកទៀតខ្ញុំដឹងថាពីជួយជាយោបល់ដល់អ្នកដែលមិត្តភ័ក្ដិឬក៏ជាសមាជិកគ្រួសារបើឧទាហរណ៍ថាគាត់មានបញ្ហាផ្លូវចិត្តហ្នឹងពិបាកហ្នឹងគួរធ្វើជាទីប្រឹក្សាល្អកុំដាក់បន្ទោសកុំស្ដីបន្ទោសកុំឌឺដងដែរចិត្តឈួតដែរឯងមើលទៅរស់មិនយូរកុំដាក់ថាអញ្ចឹងពីព្រោះថាអញ្ចឹងវាប៉ះពាល់អារម្មណ៍គាត់កាន់តែខ្លាំងយល់ល្អមែនតើវិធីសាស្ត្រជួយមនុស្សអញ្ចឹងគឺថាអង្គុយស្ដាប់រឿងនៅក្បែរក្រន់តែថាជាអ្នកជួយឧបត្ថម្ភផ្នែកស្មារតីប៉ុណ្ណឹងជារឿងមួយដែលគាត់អាចកាត់បន្ថយសេចក្តីទុកបានមួយចំនួនដែរមិនបាច់ចាំទៅបាច់អូនិយាយច្រើនវិញនឹងធ្វើឲ្យនឹងអ្នកនឹងមានបញ្ហាវិញមិនមែនថាមិនឲ្យនិយាយកន្លែងខ្លះខ្លះអាចជួយបានក៏ជួយចឹងតែបើមួយចំណុចទៀតបើឧទាហរណ៍ថាមានពេលស្ដាប់ធម៌ជាប្រចាំក៏ជួយស្រួលដែរគណៈសមាជិកធ្លាប់ជួបអ្នកដែលមានវិបត្តិហ្នឹងគាត់បានការផ្សះផ្សាំពីពធរហ្នឹងជាប្រចាំឧទាហរណ៍មានយើងដាំដើមឈើក៏យើងបានស្រោចទឹករួយៗទឹកដើមឈើហ្នឹងក៏វាស្រស់មកផ្លូវចិត្តដែលវាក្រៀមយូរហើយហ្នឹងមានពធរជួយទៅធ្វើឲ្យស្រស់ឡើងវិញតែសមាធិជួយបានច្រើនពីព្រោះអ្នកដែលស្មុគស្មាញផ្លូវចិត្តហ្នឹងដោយសារចិត្តហ្នឹងវាល្វើល្វាយអត់មានអ្នកណាតាមដានអញ្ចឹងសមាធិហ្នឹងជួយធ្វើចិត្តហ្នឹងឲ្យនឹងឲ្យរឹងមាំឡើងវិញហើយនឹងមានឱកាសមកវត្តមកវាសុំអវានពីព្រះសង្ឃមានចិត្តសាស្ត្រផ្នែកពុទ្ធសាសនានោះក៏អាចជួយឲ្យយើងបានធូរស្បើយពីសេចក្តីទុក្ខច្រើនណាស់ខ្ញុំគណនាថាភាសាបានជួបញាតិញោមដែលធ្លាប់អញ្ជើញមកវត្តនោះច្រើនគ្នាអញ្ចឹងជាចំណុចខ្លះៗដែលយើងពេលយើងមានបញ្ហាស្មុគស្មាញតាមផ្លូវចិត្តកុំនៅម្នាក់ឯងចេញមកក្រៅកុំស្មុគនៅក្នុងកន្ទប់ទៅខ្យល់អាកាសក្នុងបន្ទប់នឹងឲ្យបានគ្រប់គ្រាន់កុំបិទចិត្តឈឹងនិយាយប្រាប់គេហាត់ប្រានហូបឲ្យបានត្រឹមត្រូវគេឲ្យបានគ្រប់គ្រាន់ពិគ្រោះយោបល់ជាមួយនឹងលោកគ្រូពេទ្យហើយមានពេលមកវត្តមកវាសុំអាវាតពីព្រះសង្ឃស្ដាប់ធម៌ជាប្រចាំរៀនធ្វើសមាធិគឺចិត្តឲ្យរីករាយឲ្យស្រស់ស្រាយរឿងណាហួសហើយក៏ហ៊ានបោះចោលយកវាជាបទពិសោធន៍ប៉ុនគុំដាក់ចង្វាក់ខ្នោះគ្នាខ្លួនឯងហើយ
រឿងណាទាន់មកដល់ចាំស្អីចាំជួបខ្ញុំផឹងធ្វើឲ្យអស់ពីលទ្ធភាពរឿងថ្ងៃមុខយើងធ្វើមិនដឹងថាវាល្អវាក៏បើល្អយើងទទួលបើមិនល្អក៏ត្រូវទៅប្រឈមមុខឲ្យដោះស្រាយទៅអានឹងវាអាចជួយស្រោចស្រង់ខ្លួនយើងអញ្ចឹងយើងត្រូវការការស្រោចស្រង់ខ្លួនឯងផងអ្នកជួយវិញខ្លួនផងអេរៀបរស់នៅនោះក៏ជួយយើងផងហើយនឹងឆ្នាំពេទ្យក៏អាចជួយយើងបានខ្លះដែរប៉ុន្តែប្រើយូរពេកក៏អាចគ្រោះថ្នាក់នឹងប្រឈមមុខនឹងសុខភាពយើងដែរអញ្ចឹងយើងព្យាបាលទាំងខាងក្នុងព្យាបាលទាំងខាងក្រៅអានឹងយើងបានធូរស្បើយ